Hallo bro, តោះគ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីអូខេអ្នកទាំងគ្នាជួបជាមួយខ្ញុំមីស្ទ័របេកមែនជាមួយនឹងវីដេអូថ្មីគឺការប្រមាញ់ក្លាករលីវណែលមេសស៊ីបាទដូចអ្នកទាំងគ្នាដឹងចឹងថាក្លឹប selection ឥឡូវគេដាក់ឲ្យក្លាករដាក់មកពីក្លឹបគឺក្លឹបទី1គឺក្លឹបបាសេឡូណានិងក្លឹបទី2គឺក្លឹប Juventus ណែក្លឹបបាសេឡូណាគឺមានមេសស៊ីក៏ដូចជា Juventus មានរ៉ូណាល់ដូដែរចឹងដូចអ្នកទាំងគ្នាដឹងហើយថាវីដេអូមុនខ្ញុំបានបើកបាល់ Cristiano Ronaldo ដែលមាន rating ដល់100បើយើងដាក់គាត់ជាសាវយុទ្ធឡើងដល់101ចឹងថ្ងៃនេះបាទគឺខ្ញុំតាមប្រមាញ់កីឡាករ The Best Player of the Year 2019យើងគឺ Lionel Messi ដែរតែទៅមកជា Ballon d'Or បាទចឹងអ្នកទាំងគ្នាថាសំណាងខ្ញុំមានដែរឬទេពីព្រោះការពីបុកត្រមុនគេដាក់មាន Lionel Messi មកដែរប៉ុន្តែខ្ញុំគ្មានសំណាងនឹងបានគាត់ទេចឹងអាលើកនេះគឺខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចយក Lionel Messi បានបាទបាទអញ្ចឹងដូចអ្នកនរគ្នាឃើញស្រាប់ឥឡូវបច្ចុប្បន្នខ្ញុំមានតែ150កាក់ទេអញ្ចឹងថ្ងៃនេះគឺខ្ញុំដាច់ចិត្តឲ្យអ្នកនរគ្នាគឺបុកលុយតែម្ដងបាទបុកលុយចំនួន2ដុល្លារដើម្បីយក200កាក់និងបើកបុកត្រយក feature player Lionel Messi បានក្នុងថ្ងៃនេះអូខេអញ្ចឹងកុំឲ្យចាំយូរដំបូងយើងធ្វើការបុកលុយសិនអ្នកនរគ្នាអូខេអញ្ចឹងខ្ញុំចូលមកក្នុង shop មកគឺអត់មាន promotion អីទេអញ្ចឹងអូខេអ្នកទាំងអស់គ្នាឥឡូវខ្ញុំបានទិញហើយអស់ចំណាយអស់2ដុល្លារហើយអ្នកទាំងអស់គ្នាទទួលបានរហូតដល់200កាក់គឺខ្ញុំចំទិញ2ដងអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំ350កាក់ហើយអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងធ្វើការផ្សងសំណាងយកក្លាក់ The King of Lionel Messi តែម្ដងបាទឃើញថាឥឡូវយើងមើល status គាត់បន្តិចយើងថាកប់តែម្ដងខ្ញុំថា rating គាត់មកខ្ពស់ចុះអ្នកនរគ្នាខ្ញុំអត់ដឹងថា rating គាត់ប្រមាណទេអញ្ចឹងអ្នកដែលបានបើកបានគាត់បើសិនខ្ញុំបើកអត់បានគាត់ក្នុងវីដេអូនេះទេកុំភ្លេចជួយប្រាប់ផងថា Lionel Messi ក្នុងនេះ rating បានប្រមាណជា feature player អូខេអញ្ចឹងបាទកុំឲ្យចាំយូរបាទចុចសាញ់ទៅបាទអត់អ្នកទាំងអស់គ្នាទៅហើយលីណែលមេសស៊ីអេស្ប៉ាញលេខខ្មៅទេចាប់ហើយដេមបេឡេបាទសែតហើយបាទដេមបេឡេទេអ្នកទាំងអស់គ្នាអើយអើយចាប់ហើយបានណាផ្លក់ចោយនឹងមកទៀតហើយបាទអ្នកនរគ្នាសំណាងលើកទី1ត្រូវបានហោះទៅស្ទុយហើយឥឡូវយើងចូលមកសំណាងលើកទី2ចាំមើលតើមានសំណាងឬទេបាទឃើញថាមកហឹកខោនេះប្រវល feature player ចាក់ចោលអស់ហើយខ្ញុំមកអញ្ចឹងថ្ងៃនេះកុំចាំយូរទៅហើយមក Lionel Messi មកអ្នកនរគ្នាត្រូវតា Lionel Messi ចាក់អឺ21 Frankie ឌីចុងអាចុងចប់ហើយបាទមិនបានទេ Messi ថ្ងៃនេះចប់ហើយខ្ញុំបាទចប់ហើយបាទអាចុងមកឯណាទៀតហើយបាទដូចអស់សង្ឃឹមបាត់ហើយអ្នកនរគ្នាអើយ Messi បាទមិនបានទេមកទៅចប់ហើយចប់ហើយ Messi ខ្ញុំចប់ហើយអ្នកនរគ្នាបាទបាទផ្ទងសំណាងចុងក្រោយបាទបិទភ្នែកបណ្ដោយអ្នកនរគ្នាជួយមើលខ្ញុំផងអ្នកនរគ្នាជួយមើលផងបិទភ្នែកលែងហ៊ានមើលទៅហើយមេស៊ីអត់មេស៊ីអ្នកនរគ្នាមេស៊ីមែនវ៉ាវខ្ញុំទីបំផុតពុកមាញ់មេស៊ីបានហើយ Yes Yes អ្នកនរគ្នាYes, Lionel Messi rating 97ឡាកប់មែនតើណា Yes, អ្នកនរគ្នាប៉ុណ្ណឹងអូសុបាយចិត្តមែនតើណាចំណាយលុយ2ដុល្លារពិតជាអត់មិនអត់ប្រយោជន៍មែន Yes, អ្នកនរគ្នាអញ្ចឹងយើងកុំចាំយូរយើងទៅ train គាត់តែម្ដងអា Lionel Messi អូសុបាយចិត្តមែនតើអ្នកនរគ្នាគឺថាថ្ងៃសំណាងហើយថ្ងៃសំណាងបានមកដល់ហើយ Messi 97យើងមើល train គាត់មិនបានប្រមាណបាទអូខប់ខប់អ្នកនរគ្នាបាន100អត់ទេ100មកទៅហើយអ្នកនរគ្នាឥឡូវសត trainer ហើយសារអត់ event លេងវិញត្រឹម17ខ្ញុំសង្ស័យអត់បាន100ទេអ្នកនរគ្នា99អីទេមកទៅ98អ្នកនរគ្នាត្រឹម10អញ្ចឹងនៅសល់7 level ទៀត
សិមើលថាបានឬបានអ្នកនរគ្នា100អត់ថាគ្នាខ្ញុំរន្ធត់ហើយនេះខ្ញុំចង់បានគាត់100%ដើម្បីឲ្យផ្គួបនៅខាងលើ1រោដដូអើយ99ហើយអ្នកនរគ្នាអើយ99ហើយអ្នកនរគ្នា100ទៅអីបាទឥឡូវសំណាយស្វេះសត្រេនើផ្កាយ4ចោល100ទៅបាទអត់អ្នកនរគ្នា100 100អត់100ទេចាប់ហើយអ្នកនរគ្នាបានតែ99ទេអា feature មុនមកបាន100អូយសែនហើយអ្នកនរគ្នាអើយ99ក៏បានដែរ99ក៏បានដែរគួរថា100អ្នកនរគ្នារឿងសែនតិចដែរអ្នកនរគ្នាបាទបើធៀបមួយមីស៊ីដើមវិញដែលខ្ញុំទុកមកដូរវិញគឺគាត់ដូចជា98ដែរអ្នកនរគ្នា98ឬអត់ខុសគ្នាអីផងបាទអូយសែនបារាយអើយ98ទេ99ទេគួរតែ100អ្នកនរគ្នាមែនតាបាទគេថាល្អមែនតើ99បងអស់យើងមិនអាចនិយាយថាល្អមែនតើព្រោះគាត់ជា best player នៅក្នុងនេះទៅហើយអូខេ balance វ៉ាល្អមែនតើគេចំណុចច្រើនមែនតើ Messi ល្អខ្លាំងនៅក្នុងនេះវ៉ាអូយតែខ្ញុំអន់ចិត្តតែមានអត់បាន100ទេអ្នកនរគ្នាបានត្រឹមតែ99នេះគឺអត់ត្រូវគូណាតែ100បាទចឹងថ្ងៃនេះគឺចង្អើសំឡាងហើយគឺខ្ញុំមកបើមេស៊ី99ចឹងថ្ងៃនេះបាទចឹងបាទមកអីទៅអ្នកនរគ្នាយ៉ាងណាក៏សប្បាយចិត្តដែរបាទមេស៊ី99ដែរកាលខ្ញុំមិនខ្ញុំមានមេស៊ីចាស់ហ្នឹងគឺត្រឹមតែ98ទេចឹងខ្ញុំមកដាក់មេស៊ី feature ហ្នឹង99ដែរម្ដងជាមួយរ៉ូណាល់ដូខ្ញុំតែម្ដងអូខេចឹងអ្នកនរគ្នាកុំឲ្យចាំយូរតោះយើងទៅធ្វើការ shut out ទៅដល់បាក់ប្រជញ្ញរបស់យើងនៅថ្ងៃនេះបានទៅលើនរណាគេអូខេតោះទៅកាន់ video shut out ទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នានេះគឺជាវីដេអូ shout out នៅក្នុងវីដេអូល្បែងបង្វិលបាល់ខ្មៅអញ្ចឹងអ្នកទាំងអស់គ្នាបានឃើញថាវីដេអូនេះខ្ញុំឃើញថាខ្ញុំក៏ទទួលបានច្រើនគ្នាយើងក៏ទទួលបានច្រើនដែរអ្នកទាំងអស់គ្នាអញ្ចឹងមកកប់មែនតើអ្នកទាំងអស់គ្នាអញ្ចឹងកុំភ្លេចធ្វើតាមខ្ញុំផងអូខេថ្ងៃនេះគឺការ shout out បានទៅលើប្រូជាពូទៀតហើយបាទអរគុណច្រើនមែនតើប្រូជា fan សំណប់ចិត្តតែម្ដងគាត់តែងតែ comment បានមុនគេរហូតបាទអរគុណច្រើនមែនតើប្រូជាពូបាទបាទចឹងថ្ងៃនឹងវីដេអូ shout out គឺមានតែប៉ុណ្្នឹងទេបាទគឺសង្ឃឹមថាអ្នកនរគ្នានឹង enjoy នៅវីដេអូមួយនេះដោយកុំភ្លេច like comment និង subscribe ដល់ channel ខ្ញុំម្នាក់មួយផងអូខេអូខេអរគុណច្រើនអ្នកនរគ្នាបាយបាយ